ដោះខោទៅបងអុយអុយដោះមួយទៀតមកបងដោះដោះដោះអាមិនញ៉ាំប៉ែយ៉ាប់ទៅអុយងាយអុយចូលភ័យឃើញចឹងមិនទៅអុយបងងាប់ហើយមកខោអុយចងខោចងអីស្រួលបួលមកប្រូអើយធ្លាក់មកមិនបាច់ទេងាប់បងច្បូតសក់ទៀតអូយបងចូលមកម្ដងម្នាក់មកទាំង3ចឹងបានទេម្នាក់ដងម្នាក់ដងវិញកើតទៅយ៉ាងហ្នឹងងាប់អូនអាមួយទឹកឲ្យគ្នាតាគេបាញ់តិចតិចដូចអត់ដូចអត់បាញ់អូយដល់ម៉ោងហើយបងងើបភ្នាក់ពីគេងមកអាដល់ម៉ោងហើយញ៉ាំបាយញ៉ាំទឹកមួយតៃមួយទឹកទៅងាប់ឃើញទេប្រោប្រោសុកគេភ្នាក់ឡើងគេរៀបចំក្រែគេផឹកទឹកផឹកអីយកអានិយាយមិនទេអីបងចូលចដាយន្ត2នាក់មិនទេហ៎ដាស់អើម៉ាស់ចាត់ការហ្មងតាអូយញាក់ដោះទៀតហ៎ឃើញទេអីសិតទាញខោទៀតដងទៀតមើលដងទៀតអូលោកគ្រូប៉ែតអូនឈឺងាប់ហើយអញគ្រូប៉ែតចឹងចឹងអញឈឺរាល់ថ្ងៃហើយមួយទៀតណាហើយប៉ែតសុខគេស្អាតស្អាតមិនហងដោះអាវមកមួយប៉ែតនេះមិនចាំដោះអាវមកបងដោះមកមកគ្រូប៉ែតសុខគេមើលពួកគេធម្មតាអូយគ្រូប៉ែតដាក់មកបងគ្រូប៉ែតងាប់លេឡើង4នេះអត់ទេអញយកទាំង4ហ្នឹងអូយដោះលីអូមកបងអូយមើលទីដូចវេទនាគប់ក្បាលអូនមកបងអឹសងាប់អេពូធ្វើអីហ្នឹងអូក្លុកពងមួនសោះអូយឃើញឯនេះសាន់សុកសុកគេចាប់បានប្រស្អាតវាយកមកលេងសោចឹងហ៎បិចនេះបិចនោះប្លីសសក់គេចឹងងាប់ហើយហងអើយមើលតាហ៊ានប្លីសសក់គេនោះក៏ទ្លូទ្លូហ្មងណាហើយមកមុខនេះពួកប្លុកលកីភ័យហងអើយភ្លើងឆេះតែអូនហើយបងឲ្យលឿនងាប់បាច់ទេហងអាយឲ្យដាក់ខ្នោះហ្មងអេពូទៅណាហ្នឹងចូលមកអូនមកងាប់បែកញើសឃ្លីអាយអូនញ៉ាំហងដាក់ហមួយទៀតអបានណាហត់ទេបោកគេអីតាប្វលហៅលើកអឺបែកហើយផ្លោកនឹងតាញ៉ាំចេកណាញ៉ាំកុំតាពីដាក់រុកទៅឲ្យវែងអើអូយមីកដានេះអាចចេះស៊ីចេកទេអង្ខក់ងាប់ហើយឃើញហ្នឹងមីកញ្ញាញ់នេះវាជំនាញតាមួយទៀតតាខាងនេះបានជំនាញខាងនោះគាត់ទៅបោកឲ្យមើលបាត់កាទេអូយតោះជូតឡានបងមើលជូតឲ្យវាមានអារម្មណ៍តិចមើលមិនជូតមានអារម្មណ៍ជូតមិនបងលើកជើងឡើងលើមួយតើទៀតងាប់ហ្នឹងគាត់ជូតឡាននេះមិនបាច់ខ្ទេចខ្ទីអស់ហើយឡានហ្នឹងជូតឡានបារាអារម្មណ៍ទៅណាទេអញហ្នឹងអីតែទៅសក់ទៅណាហ្នឹងពូនេះទេស្អីទូចហ៎ចាប់ប៉ែមិញទិញសក់ធ្នាហាមិននេះវិញទេស្អីណាធ្វើអីផ្ដេសផ្ដាសអេអុយអុយកញ្ញាញ់ពីអ្នកនេះមកកណ្ដាស់មក
Peanut ni kon peluh tak bang. Hello, where are you from? I'm Cambodia, and you? Mình sao xin nhận nhau ngay. Yeah. Yes. Yes. Yes, I am in Cambodia. Come. Come and come. Love you.